ទង្វើរបស់ចិនលើជនជាតិអ៊ុយហ្គ័របានធ្វើឲ្យមានការថ្កោលទោសនិងក្តីបារម្ភពីប្រទេសជាច្រើនជនជាតិអ៊ុយហ្គ័មូស្លីមដែលនិយាយភាសាបែបទូគីក្នុងតំបន់សិនជៀងភាគខាងលិចប្រទេសចិនបានប្រឈមនឹងការឃ្លាំមើលការឃុំឃ្លួនដោយបំពានិងការបំពានពីប៉ូលីសក៏ដូចជាការបង្ខំឲ្យធ្វើការនិងការគ្រាវនៅក្នុងយុទ្ធនាការរបស់រដ្ឋាភិបាលដើម្បីទប់ស្កាត់ការបំបែកខ្លួននិងលទ្ធិជ្រុលនិយមអ៊ីស្លាម ជនជាតិអ៊ុយហ្គ័រជាមួយលានអ្នកត្រូវបានគេប៉ាន់ស្មានថាត្រូវបានឃុំនៅក្នុងជំរំបណ្ដោះអាសន្នដែលរដ្ឋាភិបាលចិនហៅថាមជ្ឈមណ្ឌលអប់រំឡើងវិញតែក្រុមតស៊ូមតិនិយាយថាអ្នកដែលអាចគេចខ្លួនចេញពីប្រទេសរាប់ពាន់អ្នកនោះក៏មិនមានសុវត្ថិភាពពីគណៈបកកុម្មុយនីស្តចិនដែរ បកកុម្មុយនីស្តចិនឬCCP មានមធ្យោបាយជាច្រើនដើម្បីតាមដាននិងបៀតបៀនជនជាតិចិននៅបរទេសយោងតាមអង្គការProPublica មជ្ឈបាយទាំងនោះត្រូវបានធ្វើដោយសម្ងាត់ដោយប្រយោលដូចជាប្រាប់ភ្នាក់ងារស៊ើបការនៅក្នុងសហគមន៍ក្រៅប្រទេសដើម្បីបៀតបៀននិងបំផិតបំភ័យបុគ្គលណាមួយឬបញ្ចុះបញ្ចូលឲ្យពួកគេត្រឡប់ដោយគំរាមសាច់ញាតិពួកគេនៅប្រទេសចិនស្ថានទូតនិងស្ថានកុងស៊ុលបដិសេធផ្តល់ឯកសារធ្វើដំណើរដោយតម្រូវឲ្យពួកគេត្រឡប់ទៅប្រទេសចិនដើម្បីបន្តលិខិតឆ្លងដែនរបស់ពួកគេឬឲ្យពួកគេរងការត្រួតពិនិត្យបន្ថែមពេលប្រើសេ
តិពលសកលរបស់ខ្លួនលើរដ្ឋាភិបាលបរទេសនិងអង្គការអន្តរជាតិសកម្មភាពគួរឲ្យបារម្ភបំផុតគឺការប្រើអង្គការប៉ូលីសឧក្រិដ្ឋកម្មអន្តរជាតិឬអង្គការប៉ូលនេះបើយោងតាមអង្គការសិទ្ធិមនុស្ស Safeguard Defenders ស្ថាប័ននេះមានគោលដៅជួយកងកម្លាំងប៉ូលីសជាតិចាប់ជនឧក្រិដ្ឋឆ្លងព្រំដែនតែរដ្ឋាភិបាលចិនបានប្រើនាវាក្រហមរបស់អង្គការប៉ូលដើម្បីចាប់ខ្លួនអ្នកប្រឆាំងនិងអ្នកផ្ដល់ព័ត៌មានរួមមានជនជាតិអ៊ុយហ្គ័រដែលលេចធ្លោបុគ្គលដែលមានឈ្មោះនៅក្នុងនាវាក្រហមអាចប្រឈមនឹងការសាកសួរការបដិសេធទិដ្ឋាការនិងការឃុំខ្លួនឬការនិរទេសនៅពេលកំពុងធ្វើដំណើរទោះជាក្នុងប្រទេសដែលចិនមិនមានឥទ្ធិពលដោយផ្ទាល់ក៏ដោយខណៈនាវាក្រហមមួយចំនួនត្រូវបានផ្សាយជាសាធារណៈមាននាវាជាច្រើនទៀតដែលមានតែមន្ត្រីពង្រឹងច្បាប់នោះដែលដឹងហើយម្ចាស់ខ្លួនមិនដឹងហើយក្រោយការជួលដំណឹងនោះត្រូវបានចេញគេត្រូវការពេលជាច្រើនឆ្នាំដើម្បីប្តឹងតវ៉ាលោកដុលខុនអ៊ីសាប្រធានអង្គការ World Uyghur Congress មានឈ្មោះលើបញ្ជីនោះអស់20ឆ្នាំដែលត្រូវបានគេឃុំខ្លួននៅកូរ៉េខាងត្បូងនិងអ៊ីតាលីមុននឹងវាត្រូវបានដកចេញនៅឆ្នាំ2018លោកអ៊ីដ្រីសហាសាន់សកម្មជន Uyghur ម្នាក់ទៀតមិនសំណាងដូចនេះឡើយលោកត្រូវបានគេចាប់ខ្លួននៅម៉ារ៉ុកហើយនៅតែជាប់ឃុំបន្ទាប់ពីនាវាក្រហមរបស់លោកត្រូវបានព្យួរហើយលោកឥឡូវប្រឈមនឹងការបញ្ជូនទៅចិនតាមគោលការណ៍ច្បាប់របស់អង្គការប៉ូលហាមធ្វើការផ្អែកលើកត្តានយោបាយយោធាសាសនាឬពូជសាសន៍ប៉ុន្តែការពិតការដាក់ស្នើដោយរដ្ឋសមាជិកប្រឈមនឹងការត្រួតពិនិត្យតិចតួចរដ្ឋាភិបាលចិនអាចប្រើការចោទពីអក្រិតកម្មហិរញ្ញវត្ថុឬអំពើពុករលួយជារឿយៗដោយគ្មានភស្តុតាងជនជាតិអ៊ុយហ្គ័រប្រឈមនឹងការចោទប្រកាន់មិនច្បាស់លាស់ពីបទភេរវកម្មឬអ៊ីស្លាមជ្រុលនិយមវោហារសាសនេះចិនធ្វើតាមសង្គ្រាមសកលលើភេរវកម្មដែលដឹកនាំដោយអាមេរិកជាវិធីសាស្ត្រដែលចិនបង្ហាញពីភាពត្រឹមត្រូវរបស់ខ្លួននៅក្នុងបរិបទនៃស្ថាប័នពហុភាគីដូចជាអង្គការសហប្រតិបត្តិការសៀងហៃដែលវាដើរតួនាទីយ៉ាងសំខាន់មួយអង្គការនេះមានរុស្ស៊ីអាស៊ីកណ្ដាលឥណ្ឌាប៉ាគីស្ថាននិងអ៊ីរ៉ង់ជាសមាជិកហើយអនុញ្ញាតឲ្យពួកគេបរិសេធការសុំសិទ្ធិជ្រកកោនពីជនភៀសខ្លួនមកពីប្រទេសសមាជិកផ្សេងៗដោយគ្មានលក្ខខណ្ឌនីតិវិធីច្បាប់ឡើយអ្នកអង្កេតមួយចំនួនក៏បានអះអាងថាវាខ្លាចជាប្លុកគ្រប់គ្រងដោយចិននិងរុស្ស៊ីប្រឆាំងនឹងលោកខាងលិចឆន្ទៈរបស់រដ្ឋាភិបាលបរទេសក្នុងការជួយ CCP ដើម្បីបៀតបៀនជនភៀសខ្លួនអ៊ុយហ្គ័រជារឿងភ្ញាក់ផ្អើលមួយជាពិសេសសម្រាប់ប្រទេសដែលមានជនជាតិមូស្លីមភាគច្រើននិងជាទីដែលជនជាតិអ៊ុយហ្គ័របានស្វែងរកសិទ្ធិជ្រកកោនកិច្ចសហប្រតិបត្តិការនេះខ្លះអាចបណ្តាលមកពីមានការផ្តល់ជំនួយសេដ្ឋកិច្ចដោយសារចិនជាម្ចាស់បំណុលធំមួយក្នុងប្រទេសដូចជាប៉ាគីស្ថាននិងគីហ្ស៊ីស៊ីស្ថានតាមរយៈគម្រោងខ្សែក្រវ៉ាត់ចិនទោះជាយ៉ាងណាកត្តានយោបាយនិងមនោគមវិជ្ជាក៏មានតួនាទីសំខាន់ដែរការដែលចិនឲ្យអធិភាពលើស្ថិរភាពផ្ទៃក្នុងខ្លាំងជាងលទ្ធិប្រជាធិបតេយ្យនិងការប្រឆាំងរបស់ចិនថាការរិះគន់សិទ្ធិមនុស្សពីអន្តរជាតិជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងជាចំណុចទាក់ទាញដល់រដ្ឋាភិបាលបដិការនានាជុំវិញពិភពលោកហើយសកម្មភាពរបស់ចិនជារឿងធម្មតាសម្រាប់ប្រទេសផ្សេងទៀតដែលបានបំបិតការរិះគន់នៅបរទេសដូចជាការបំពុលអតីតមន្ត្រីចារកម្មយោធារុស្ស៊ីលោកសឺហ្គេយ៍ស្គ្រីផាលនៅចក្រភពអង់គ្លេសនិងការធ្វើឃាតលោកចាម៉ាល់ខាសូគីជាអ្នកកសាតអារ៉ាប៊ីសាអូឌីតនៅប្រទេសទួរគីនៅពេលដែលតពលចិនកានឡើងជាសកលអ្នកដែលព្យាយាមរត់គេចនៅមានជំរឿតិចទៅតិចទៅអ្នកជំនាញព្រមមានថាការបៀតបៀនជនជាតិអ៊ុយហ្គ័រឆ្លងព្រំដែនគំរាមកំហែងមិនត្រឹមតែអ្នកនៅក្រៅប្រទេសតែដល់លទ្ធភាពជោគជ័យរបស់ស្ថាប័នអន្តរជាតិនិងនីតិរដ្ឋទៀតផងពីបារីញូវយ៉កខ្ញុំទុំម៉ាលី VOA